ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនពីរបៀបធ្វើ sushi roll អាហារមួយមុខនេះគឺវាខុសពីរាល់ដងបន្តិចត្រង់ថាវាមានសម្បកដែលយើងយកវាទៅចៀនហើយគឺវាស្រួយឆ្ងាញ់មែនទែនតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើ sushi roll ឥឡូវនេះយើងមកចាប់ផ្ដើមធ្វើបានហើយជាដំបូងហ្នឹងគឺយើងនឹងយកសារាយសមុទ្រមកកាត់ជាកំណត់ខ្លីៗតូចល្មមបងប្អូនក៏អាចប្រើសារាយសមុទ្រដែលយើងទិញជាកញ្ចប់តូចៗស្រេចក៏បានដែរបន្ទាប់មកទៀតគឺខ្ញុំនឹងប្រើផ្លែប័រចំនួន1ផ្លែយកវាមកចិតសម្បកចេញរួចហើយកាត់វាជាដុំតូចៗទ្រវែងបើបងប្អូនអត់ចូលចិត្តដាក់ផ្លែប័រចូលទៅក្នុង sushi ទេបងប្អូនអាចប្រើបន្លែផ្សេងក៏បានដែរដូចជាត្រសក់ជាដើមចា៎នេះគឺជាសាច់ក្តាមដែលខ្ញុំប្រើអញ្ចឹងយើងគ្រាន់តែដកថង់ចេញរួចហើយសាច់ក្តាមនីមួយៗគឺខ្ញុំនឹងយកវាមកពុះជាពីរនៅពេលដែលគ្រឿងផ្សំទាំងអស់បានត្រៀមរួចរាល់ហើយជំហានបន្ទាប់គឺយើងត្រូវការទឹកស្អាតចំនួនកន្លះចានដើម្បីយកវាមកជ្រលក់ជាមួយនឹងសំបកគួងដូចនេះនៅក្នុងការធ្វើ sushi roll គឺខ្ញុំបានប្រើសំបកគួងដើម្បីធ្វើការវេចខ្ចប់ខាងក្រៅបងប្អូនគ្រាន់តែយកជក់ជ្រលក់នៅក្នុងទឹករួចហើយយកទឹកហ្នឹងមកប៉ាត់បែបនេះយើងធ្វើបែបហ្នឹងសំបកគួងគឺវាអត់ទន់ខ្លាំងពេកទេអញ្ចឹងគឺងាយស្រួលក្នុងការធ្វើការវេចខ្ចប់ក្រោយពីប៉ាត់ទឹករួចគឺយើងនឹងយកល្ងដែលលីងរួចមករោយពីលើបន្តិចបន្ទាប់មកគឺជាសារាយសមុទ្រចំនួន1សន្លឹករួចហើយបងប្អូនអាចដួសបាយមកដាក់ពីលើសារាយសមុទ្រនោះក្រោយមកគឺយើងនឹងយកសាច់ក្តាមចំនួនពាក់កណ្ដាលមកដាក់មួយចំហៀងហើយមួយចំហៀងទៀតគឺយើងប្រើសាច់ក្តាមពាក់កណ្ដាលទៀតចន្លោះកណ្ដាលនេះគឺយើងនឹងដាក់ផ្លែប័រដាក់រួចរាល់ហើយបងប្អូនគ្រាន់តែធ្វើការវេចខ្ចប់ដូចដែលបានបង្ហាញនៅក្នុងវីដេអូនេះអញ្ចឹងដូច្នេះបងប្អូនគ្រាន់តែបន្តធ្វើដដែលៗហ្នឹងរហូតដល់យើងរុំរួចរាល់អស់នៅពេលដែលរុំហើយឥឡូវនេះគឺយើងអាចចាប់ផ្ដើមយកវាមកចៀនបានដោយប្រើប្រេងអូលីវប្រហែលជា2ឬក៏3ស្លាបព្រាបាយទុកឲ្យវាក្តៅសិននៅពេលដែលប្រេងយើងបានឡើងក្តៅហើយគឺយើងអាចដាក់ sushi roll នឹងចូលបងប្អូនគ្រាន់តែដាក់ចៀនវារហូតដល់សម្បកទាំងសងខាងនឹងឡើងប៉ោងហើយស្រួយចាស់វិធីធ្វើ sushi roll បែបថ្មីនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូជាចុងក្រោយក៏សូមឲ្យបងប្អូនជួយ like និង share វីដេអូនេះឲ្យបានច្រើនផងនិងកុំភ្លេច subscribe នៅក្នុង YouTube channel របស់ខ្ញុំដែលមានឈ្មោះថា Somar និងសូមឲ្យបងប្អូនជួយ like និង follow Facebook page របស់ខ្ញុំផងដែរហើយចាំជួបគ្នានៅក្នុងមុខម្ហូបឬក៏បង្អែមបន្តទៀតអរគុណច្រើនជម្រាបលា